ក្រសួងការពារជាតិតៃវ៉ាន់បានប្រកាសឃើញយន្តហោះរបស់កងទ័ពអាកាសចិនចំនួន 20 បួនគ្រឿងកំពុងប្រតិបត្តិការល្បាតត្រៀមប្រយុទ្ធរួមគ្នាជាមួយនាវាកងទ័ពជើងទឹក 5 គ្រឿងនៅជុំវិញដែនកោះតៃវ៉ាន់ហើយនេះជាសកម្មភាពយោធាខ្នាតធំដំបូងបំផុតចាប់តាំងពីការបោះឆ្នោតនៅតៃវ៉ាន់ យោងតាមការចុះផ្សាយដោយសារព័ត៌មានតៃវ៉ាន់ញូសនៅថ្ងៃទី18ខែមករានេះបានឲ្យដឹងថាក្នុងចំណោមយន្តហោះ24គ្រឿងរបស់កងទ័ពរំដោះប្រជាជនចិនហៅកាត់ថា PLA មាន 11 គ្រឿងបានហោះឆ្លងកាត់ខ្សែបន្ទាត់កណ្ដាលនៃច្រកសមុទ្រតៃវ៉ាន់ខណៈ 4 គ្រឿងបានហោះចូលទៅប៉ែកអេសាននៃតំបន់កំណត់អត្តសញ្ញាណការពារដែនអាកាសហៅកាត់ថា ADIZ យន្តហោះចិនដែលក្រសួងការបរទេសតៃវ៉ាន់ប្រកាសឃើញរួមមាន យន្តហោះចំបាំងស៊ូ30យន្តហោះឆានស៊ី Y8យន្តហោះគ្មានមនុស្សបើនិងយន្តហោះរបស់កងទ័ពរំដោះប្រជាជនចិនផ្សេងទៀតជាដើមខណៈជាការឆ្លើយតបតៃវ៉ាន់បានបញ្ជូនយន្តហោះនិងនាវាកងទ័ពជើងទឹកក៏ដូចជាដាក់ពង្រាយប្រព័ន្ធខេមមីស៊ីលការពារដែនអាកាសដើម្បីឃ្លាំមើលសកម្មភាពកងទ័ពចិនចំណែករដ្ឋាភិបាលទីក្រុងប៉េកាំងក៏មិនទាន់មានការឆ្លើយតបចំពោះរឿងរ៉ាវនេះនៅឡើយផងដែរ ស្របពេលជាមួយគ្នានេះទីភ្នាក់ងារព័ត៌មានរយទ័របានរាយការណ៍ថាក្នុងរយៈពេល4ឆ្នាំកន្លងមកនេះចិនតែងតែបញ្ចេញយន្តហោះនិងនាវាចម្បាំងទៅកាន់ផ្ទៃអាកាសនិងដែនទឹកជុំវិញតៃវ៉ាន់ខណៈសកម្មភាពថ្មីៗនេះគឺដោយសារតែតៃវ៉ាន់រើសបានមេដឹកនាំថ្មីផងដែរព្រោះថារដ្ឋាភិបាលទីក្រុងប៉េកាំងនៅតែចាត់ទុកដែនកោះមួយនេះជាខេត្តមួយរបស់ខ្លួន ពលរដ្ឋតៃវ៉ាន់កាលពីថ្ងៃទី13ខែមករាកន្លងទៅបានបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តឲ្យលោកឡៃឈិនតេមកពីគណៈបកវឌ្ឍនភាពប្រជាធិបតេយ្យហៅកាត់ថា DPP ដែលកំពុងកាន់អំណាចអង្គួយកៅអីជាប្រធានាធិបតីបន្តរបស់ខ្លួនខណៈទីក្រុងប៉េកាំងចាត់ទុកបុរសសម្ដីផ្អែមរូបនេះថាជាអ្នកបំបែកខ្លួនដ៏គ្រោះថ្នាក់និងជាអ្នកនាំសង្គ្រាមគូបញ្ជាក់ថាចាប់តាំងពីខែកញ្ញាឆ្នាំ 2020មកប្រទេសចិនបានបញ្ជូនយន្តហោះយោធាចំនួន162គ្រឿងនិងនាវាកងទ័ពជើងទឹកចំនួន 76 គ្រឿងជុំវិញកោះតៃវ៉ាន់ជាពិសេសនៅតំបន់ខ្សែបន្ទាត់កណ្ដាលរបស់ច្រកសមុទ្រដោយសារតែទីក្រុងប៉េកាំងមិនទទួលស្គាល់របាំងអធិបតេយ្យភាពរបស់ខ្សែមួយនេះឡើយ